ឲ្យឆ្លៀតបាទពេលនេះក៏សូមនិយាយរឿងបើមួយដែលជារឿងចម្លែកហើយរឿងហូចិត្តបាទនៅក្នុងថ្ងៃ Boxing Day នេះបន្តិចបាទកាលពីម្សិលមិញថ្ងៃបាទមានប្អូនស្រីម្នាក់បាទគាត់ទៅប្រកួតបាល់បាទសម្រាប់ផ្នែកបាល់ទាត់បាទនារីបាទឲ្យគាត់ក្លាយជាកីឡាករឆ្នើមប៉ុន្តែប្រាក់រង្វាន់ដែលគាត់ទទួលបាននៅពេលដែលបាទកម្មវិធីផ្ដល់ឲ្យគាត់នោះគឺចំនួនបាទលេខ1លេខ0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 នឹងលេខ0បាទន័យថាលេខ1ហើយលេខ0 5ដងបាទចំនួន 100,000 រៀលបាទ 100,000 រៀលយើងស្ដាប់មើលទៅដូចសប្បាយមកតែ 10,000 អូ no បាទកីឡាករល្អបំផុតយើងហៅថា top scorer បាទឬក៏បាទកីឡាករនៃឆ្នើមជាងគេបាទប្រចាំបាទកម្មវិធីបាល់ទាត់តែប្រាក់រង្វាន់ដែលលើកទឹកចិត្តគាត់នោះគឺ 10,000 រៀលបាទតែ 10,000 រៀលទេអញ្ចឹងអ្វីដែលយើងហ៊ូចិត្តនោះគឺបាទมันគូណាស់ដូចជាបាទប្រាក់រង្វាន់នោះបាទប៉ុណ្ណឹងវាតិចពេកនិយាយទៅវាស្រួយស្ដាងមែនតើណាបាទទោះបីជាយកលុយ 100,000 នោះមកតិចបាជើងគាត់តិចអត់បានទេមកគូពួកបាជើងខ្លះហ្នឹងបាទបាទតិចតែជុះវាអាចយកបានហើយទៅ20រៀល25ហើយតែបើថាតិចឥឡូវតិចអត់បានទេបាទត្រឹម grade A grade B ហ្នឹងតិចអត់បានទេអូបាទដល់កោហើយបាទអញ្ចឹងបាទវាមានអញ្ចឹង 100,000 រៀលបាទប្រាក់រង្វាន់មកឲ្យគ្នាហើយអរគុណមែនតើទៅដល់ទឹកចិត្តរបស់ admin pro level pro ដែលគាត់បានឧបត្ថម្ភថវិកាផ្ទាល់ខ្លួនទៅដល់បងអូនស្រីនឹងចំនួន 200,000 រៀលហើយថវិកា 200,000 រៀលដែលគាត់បានឧបត្ថម្ភនោះគឺបានទៅដល់ដៃបងអូនស្រីនឹងបាត់ហើយណាបាទទៅដល់ហើយបាទអ្វីដែលយើងបើហួចិត្តនោះគឺបើរឿងប្រាក់រង្វាន់នឹងតែហ្មងកាលប៉ុន្តែរឿងប្រាក់រង្វាន់នេះក៏យើងធ្លាប់ហួចិត្តបាទម្ដងដែរកាលពីឆ្នាំមុនបាទគ្រូវឹកឆ្នើមបាទរបស់ខេត្តត្បូងឃ្មុំទទួលបានប្រាក់រង្វាន់ចំនួន500,000រៀលអូយម៉ាអញ្ចឹងបាទថាយើងគឺមានអស់ហើយបាទ Unbelievable ហ្មងបាទ My Football Cambodia បាទគ្រូវឹកឆ្នើមបាន500,000កីឡាករនៃឆ្នាំផ្នែកបាល់ទាត់បាន100,000អញ្ចឹងបាទថាស្អីក៏យើងធ្វើកើតដែរបាទអញ្ចឹងគឺខ្ញុំនិយាយតែប៉ុណ្្នឹងទេបាទអរគុណ